ពីតូចរហូតដល់ដឹងក្តីមកអ្នកគ្រូធ្លាប់ឬម្ដាយអ្នកគ្រូនិទានរឿងសម័យខ្មែរក្រហមនិទានហ្នឹងឯងបើធ្លាប់ឮឮហើយចុចចិត្តសួរទៀតចុចចិត្តចង់ដឹងហើយម្ដាយអ្នកគ្រូនិយាយទៅអ្នកគ្រូនោះនៅមួយគាត់បានតិចឯងដោយសារគាត់ស្លាប់តាំងឆ្នាំ1986តែគាត់ចុចចិត្តនិយាយរឿងណាដល់អញ្ចឹងចុចចិត្តស្ដាប់ហើយរឿងដែលគាត់និយាយមកគឺធ្វើឲ្យយើងជក់ចិត្តហ្មងណាបាទអញ្ចឹងខ្លាចផងឯងផងតែចង់ស្ដាប់អាសានិយាយស្ដាប់ហើយពេលខ្លះក៏ដូចមានរឿងយើងស្ដាប់បាត់ខាកាននៅពីតូចវិញស្ដាប់ជួនកាលដូចរឿងកផ្លែងមានអារម្មណ៍ថាចុះមិនអញ្ចឹងមិនទៅអញ្ចឹងដូចថាគាត់និយាយថាយើងញ៉ាំដើមចេកហូបដើមចេកហូបអីអញ្ចឹងតែស្ដាប់កផ្លែងឯងមានអញ្ចឹងដើមចេកទៅហូបកើតអីអញ្ចឹងខ្ញុំគិតថាអញ្ចឹងណាអ្នកអត់តន់យល់ថាពេលដែលយើងនៅតូចណាអត់គិតថាទាំងអស់ហ្នឹងវាសុទ្ធតែពិតទាំងអស់ឯងនិយាយមែនពេលដែលគាត់និយាយរឿងពិតប្រាប់យើងហ្នឹងពេលណាដែលគាត់ចូលតួហ្នឹងគាត់ចូលមែនតើណាគាត់រឿងបរិຫານភាពសោកសៅអីចឹងទៅតែកន្លែងខ្លះក៏គាត់និយាយឲ្យយើងសោកពេញថាំងមានរឿងចេះចេះអីផ្សេងទៀតចឹងណាកុំឲ្យវាតឹងតែងពេកគាត់ដូរដែរចឹងទៅកាលពេលជំនាន់អ្នកគ្រូស្ដាប់គាត់ហ្នឹងដឹងហើយសម័យ8ជាងយើងអត់តន់មានវាជួទូទូអីច្រើនទេអញ្ចឹងឲ្យតែល្ងាចឡើងនៅខែអាសេផ្ទះអ្នកគ្រូហ្នឹងគឺមកជុំគ្នាហើយដល់អ្នកគ្រូវិញកូនបើគេលើកផ្លើគាត់អញ្ចឹងទៅគាត់និយាយរឿងទាំងអស់ហ្នឹងឲ្យស្ដាប់ហើយចូលចិត្តស្ដាប់ហើយនិយាយរហូតដល់យប់បើថាថ្ងៃណាខែភ្លឺវិញនិយាយដល់ម៉ោង9ម៉ោងអីអញ្ចឹងណាបើយើងបែកគ្នាទៅគេរៀងខ្លួនអីអញ្ចឹងទៅជំនាន់ហ្នឹងគាត់បាត់និយាយទៅម្ដាយអ្នកគ្រូគាត់បាត់អ្នកដែលអ្នកគ្រូចាំជាងគេគឺកូនស្រីគាត់បងហើយនឹងប្ដីគាត់អ្នកគ្រូនិយាយអញ្ចឹងប្រហែលជាឆ្ងល់ហើយដោយសារហេតុអីដោយសារថាសម័យប៉ុលក្នុងសម័យប៉ុលពតហ្នឹងឪពុកអ្នកគ្រូបង្កើតរាល់ថ្ងៃហ្នឹងក៏ពោះម៉ាយម្ដាយអ្នកគ្រូក៏មេម៉ាយអញ្ចឹងក្រុមមេម៉ាយនឹងពោះម៉ាយហ្នឹងគាត់ចាប់គ្នាឲ្យការអញ្ចឹងអ្វីដែលម៉ែគាត់ចូលចិត្តនិទានឲ្យស្ដាប់បំផុតគឺប៉ុលពតនឹងបានសម្លាប់ប្តីគាត់មុនហើយនឹងកូនស្រីគាត់បងអញ្ចឹងណាអញ្ចឹងគាត់និយាយរឿងហ្នឹងគាត់តែងតែកណាលរឿងហ្នឹងថាមកពីអញ្ចឹងអីទៅហើយពេលដែលគាត់លើកឡើងពីការបាត់សមាជិកគ្រួសារគាត់មានសួរបន្ថែមអីទាក់ទងរឿងការបាត់ហ្នឹងទេបាត់ដោយសារមូលហេតុចាហ្នឹងហើយសួរតាគាត់ប្រាប់ថាគេឲ្យទៅកាប់អាសីគាត់ដឹងតែប៉ុណ្្នឹងឯងថាគេឲ្យទៅកាប់អាសៃប៉ុន្តែនៅពេលដែលយកទៅហ្នឹងក៏មានអ្នកដែលគេដើរព្រៃអញ្ចឹងគេមកប្រាប់ថាវាស្លាប់បាត់ហើយអញ្ចឹងណាគេមកប្រាប់ប៉ុណ្្នឹងឯងថាហើយថាវាទៅហើយបាត់ហើយស្លាប់ហើយហើយខំមើលថែទាំកូនហើយមិនគាត់និយាយថាប៉ុណ្្នឹងពេកច្រើនណាពេលអ្នកគ្រូធ្លាប់ស្ដាប់ការនិទានរបស់គាត់តាក់ទងរឿងការបាត់សមាជិកនៅសម័យខ្មែរក្រហមដំបូងហ្នឹងអ្នកគ្រូដំបងឡាយរហូតដល់ពេលណាទើបអ្នកគ្រូជឿថាមានការកាប់សម្លាប់តាំងពីគាត់នៅទីនរហូតដល់ពេលណាទើបអ្នកគ្រូជឿថាអូខេពិតជាមានរឿងនឹងកើតឡើងមែនចារហូតដល់អ្នកគ្រូបានចូលរៀនបានចូលរៀនហ្នឹងថ្នាក់ធំបឋមសិក្សាអីដូចជានៅស្ដាប់ទៅថានៅតែគិតថាវាអត់សូវពិតទេថាវាមិនអាចកើតឡើងទេរហូតដល់ថ្នាក់អនុវិទ្យាល័យហើយបានអានសៀវភៅខ្លួនឯងខ្លះអីចេះអានចេះអីទៅបានគិតថាអូអានឹងវាចឹងមែនជឿទៅលើឯកសារខ្លះអញ្ចឹងទៅបានថាអូវាច្បាស់ជាអញ្ចឹងហើយមានការកាប់សម្លាប់អញ្ចឹងមែនមានការប្រអត់អត់ឃ្លានធ្វើបាបមនុស្សឲ្យអត់ឃ្លានហើយប្រើមនុស្សឲ្យធ្វើការទៀតបានជឿក៏ទៅប្រហែលជាអ្នកគ្រូអាយុ12 13ឆ្នាំហើយបានអ្នកគ្រូគិតថារឿងហ្នឹងវាអញ្ចឹងមែនប៉ុន្តែមានចំណុចណាផ្សេងទៀតដែលរុញច្រានឲ្យចំនួននឹងវាកាន់តែសុខថាពិតជាមានការកាប់សម្លាប់ខ្លាំងក្រៅពីការអានសៀវភៅឧទាហរណ៍ដូចជាតាមទីតាំងប្រវត្តិសាស្ត្រនានាដែលមានការកាប់សម្លាប់ក្នុងសម័យខ្មែរក្រហមដែលមានធ្លាប់ទៅទស្សនាអីចាំតែធ្លាប់ទៅតែនៅតូចហើយម៉ែគាត់ពោទៅទៅមើលគុកទួលស្លែងអ្នកគាត់ចាំថាពេលទៅដល់នឹងគឺគួរឲ្យខ្លាចហ្មងគ្រប់អញ្ចឹងទាំងអស់យើងនៅឃើញមានឈាមនៅឃើញមានស្នាមគ្រាប់អីអញ្ចឹងតែពេលនេះអ្នកគ្រូដឹងថាអ្នកគ្រូយំខ្លាំងមែនតើគឺយំហ្មងទៅដល់ហ្នឹងគឺយំខ្លាំងហ្មង
ចាំថាយំឲ្យម៉ែពោនៅលើចង្កេះហ្នឹងក៏នៅតែយំមួយយំមិនដឹងថាហេតុអីយំហ្មងប៉ុន្តែដឹងថាពេលហ្នឹងគឺបានតែមើលឲ្យបានឃើញអាចារ្យបាក់បែកបានឃើញក្បាលអីដែលនៅកោគ្នាហ្នឹងគឺនៅក្នុងរូបភាពនៅក្នុងការចងចាំនៃផលនៃគ្រូរហូតមកដល់ឥឡូវហ្នឹងហើយហើយតាំងពីហ្នឹងរហូតមកដល់ឥឡូវនេះទៀតណាគ្រូអត់ទាន់បានតែមើលគុកទួស្លែងហ្នឹងទៀតទេប៉ុន្តែរូបភាពពីក្មេងហ្នឹងធ្វើឲ្យលោកគ្រូចាំហ្មងចាំហើយគឺដឹងថាពេលហ្នឹងគឺខ្លួនឯងភ័យខ្លាចខ្លាំងណាហើយម៉ែអីគាត់ទៅគាត់យំអីអញ្ចឹងហើយគាត់បរហាញប្រាប់មានកាលនោះដូចជាមានអ្នកខាងមិនមែនដល់ថ្នាក់ងាយទេប៉ុន្តែក៏មានអ្នកដែលគាត់នៅឈរប្រចាំនៅហ្នឹងហើយនាំប្រជាជនដើរមើលអញ្ចឹងដែរអ្នកគ្រូចាំហើយអ្នកគ្រូយំខ្លាំងណាប៉ុន្តែរូបភាពដែលអ្នកគ្រូបានឃើញគឺចាំម្ដងថ្ងៃនេះថាវាមានអីខ្លះមានអីខ្លះអញ្ចឹងណាអ្នកគ្រូអាចរៀបរាប់បានទេមានអ្នកគ្រូមកចាំអ្នកគ្រូចូលដំបូងបំផុតការហ្នឹងអ្នកគ្រូចាំជាងគេគឺរូបថតរូបថតអ្នកដែលស្លាប់ណាហើយតែគេថតទុកឲ្យបិទនៅហ្នឹងអញ្ចឹងឃើញអញ្ចឹងហើយដល់ពេលសម័យដែលយើងបន្តមកដូចឆ្នាំ8ជាងហ្នឹងដូចម្ដាយអ្នកគ្រូអីគាត់នៅសក់ខ្លីនៅអីឡើយទេដល់អញ្ចឹងយើងមើលទៅមុខមនុស្សអស់ហ្នឹងដូចស្រៀងគ្នាអញ្ចឹងណាដូចស្រៀងគ្នាហើយយើងចាំមុខផគាត់ក្រៅពីរូបថតមានឃើញអីផ្សេងទៀតនៅមនុស្សជុំអ្នកគ្រូឃើញច្រើនជាងគេចំនួនហ្នឹងគឺចានហ្នឹងគេដាក់នៅគោច្រើនណាស់អ្នកគ្រូឃើញចានចាស់ហ្នឹងដែលមានបែកថ្នាំខ្លះមានស្អីហ្នឹងឃើញចានច្រើនជាងគេឃើញចានហើយនឹងឃើញកន្លែងមួយទៀតដែលអ្នកគ្រូខ្លាចហើយលែងហ៊ានមើលគឺឃើញក្បាលខ្មោចគឺកន្លែងហ្នឹងអ្នកគ្រូខ្លាចមែនតើហើយទាម៉ែមកផ្ទះវិញហ្មងថាម៉ែជប់ដើរចូលទៅក្នុងទៀតត្រូវទៅមកផ្ទះវិញលែងហ៊ានមើលបាក់ខ្មោចនៅក្នុងបន្ទប់ហ្នឹងចានៅក្នុងបន្ទប់ហើយគេកោគេពាត់ហើយតែច្រើនណាស់ហើយនៅមានក្លិនគឺតសាគឺនៅមានក្លិនអ្នកគ្រូចាំថាចូលទៅគឺយើងពិបាកទ្រាំហ្មងឡើងខ្មាសនៅមានក្លិនណាក្លិនហ្នឹងឡើងខ្មាសហើយពិបាកទ្រាំមើលរហូតដល់ថាទាចេញណាទៅផ្ទះវិញទៅផ្ទះវិញកុំនៅមើលទៀតចំណុចណាដែលនាំឲ្យអ្នកគ្រូយំនិយាយទៅខ្លាចចូលទៅដល់កន្លែងហ្នឹងគឺខ្លាចហ្មងអូនខ្លាចដោយសារឃើញតសឃើញអញ្ចឹងបាត់ហ្នឹងមានស្នាមក្របមានអីហើយមើលទៅដូចអារម្មណ៍អ្នកគ្រូគាត់ថាដូចអណ້ອຍអធមហ្មងចូលទៅធ្វើឲ្យខ្លាចហ្នឹងគឺអណ້ອຍអធមហ្មងទោះជាមនុស្សនៅជុំវិញឡើងច្រើនប៉ុន្តែនៅតែមានអារម្មណ៍ថាភ័យខ្លាចខ្លាចចិត្តតាមជញ្ជាំងអ្នកគ្រូមានឃើញអីដូចជាឈាមអីប្រឡាក់អញ្ចឹងឯងមានអ្នកគ្រូគាត់ថាមានប៉ុន្តែអ្នកគ្រូមិនចាំទេប៉ុន្តែអ្នកគ្រូដឹងប្រហែលជាពេលហ្នឹងគឺមានមិនធ្វើឲ្យអ្នកគ្រូខ្លាចខ្លាំងណាមានឈាមប៉ុន្តែបើនិយាយពីក្លិនគឺអ្នកគ្រូចាំថាក្លិនហ្នឹងវាឆ្អាបមិនចំឆ្អាបវាទៅជាខ្មីខ្មោចហើយគេក៏ប្រហែលជាមិនទាន់សម្អាតអីដូចឥឡូវដែរនៅរាយប៉ាយពេញហ្នឹងនៅញ៉ៃញ៉ៃច្រើនណានិយាយរួមភេទច្រើនបើដើរចំកន្លែងខ្លះវិញសោះអ្នកដើរហ្នឹងស្រេចញាក់ខ្លួនឯងហ្មងមិនមែនដូចឥឡូវថាវាមានសណ្ដាប់ធ្នាប់ទេពេលដែលយើងដើរចូលបន្ទប់ណាមួយដែលគេមិនសូវចូលឯនោះគឺយើងភ្ញាក់ឡើងកញ្ញាថាអូយមែនហ្នឹងនៅនឹងអីអញ្ចឹងណា